ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតឡប់មកជួបគ្នាសារជំនួយថ្មីជាមួយនឹងការជិះកសម្រាប់លោកអ្នកដែលកើតឆ្នាំអាសងចាប្រចាំខែមិថុនាឆ្នាំ2022ចាសម្រាប់លោកអ្នកដែលកើតឆ្នាំអាសងនៅក្នុងខែមិថុនានេះដែរចាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកសុបាយចិត្តចាទទួលបានភាពជោគជ័យឬមានឱកាសល្អៗមានដំណឹងល្អចូលមកណាចាអញ្ចឹងក្នុងឱកាសនេះដែរបើសិនជាអ្នកកើតឆ្នាំអាសងចាលោកអ្នកអាចថាកំពុងតែមានការប្រកួតប្រជែងមានការប្រឡងបាណាអីហ្នឹងចាលោកអ្នកអាចនឹងមានឱកាសទទួលបានជោគជ័យ ចាតោះមកទិញជួដល់រឿងលុយចាសម្រាប់ពាក់ព័ន្ធនឹងរឿងលុយកាក់របស់លោកអ្នកក្នុងឱកាសនេះដែរចាលោកអ្នកអាចមានចាយវិបាយបានហើយបើសិនជាជួបញ្ហាឬមានឧបសគ្គក៏មានអ្នកជួយលោកអ្នកបានដែរមានអ្នកចាំគ្រប់គ្រងមានអ្នកជួយឧបត្ថម្ភយើងអញ្ចឹងណាហើយក្នុងឱកាសនេះដែរបើសិនជាអាចមានឱកាសត្រូវចំណាយលុយអ្នកកាត់ឆ្នាំម្សិលមិញអាចមានឱកាសចំណាយលុយដើម្បីឲ្យទៅជួយគេមួយទៀតអាចចំណាយទៅលើចាលោកអ្នកអាចថានឹងមានឱកាសចំណាយទៅលើសន្តិរៈប្រាប្រះតខ្លួននឹងតែម្ដងចាដោយជិការ ចាតេញទូរសាស្រ្តថ្មីឬក៏អាចថាទិញសម្លៀកបំភាក់ចាទិញស្បែកជើងទិញកាអើអីនឹងចាអាចទៅមានឱកាសចំណាយទៅលើរឿងទាំងអស់នឹងណាចាតមកទៀតចូលដល់រឿងមិត្តភ័ក្ដិឬក៏អ្នកក្បែរខ្លួនចាក្នុងឱកាសនេះដែរសម្រាប់លោកអ្នកដែលកើតឆ្នាំអាសាញ់លោកអ្នកអាចនឹងមានឱកាសទទួលបានតំណែងល្អឬអាចមានលៀបសម្ណាំងឲ្យមួយពីមិត្តភ័ក្ដិរបស់យើងគាត់អាចណំយកមកឲ្យណាចាឬអាចថាមិត្តភ័ក្ដិរបស់យើងជាអ្នកណំលៀបឲ្យលោកអ្នកបានចាហើយសម្រាប់តមកទៀតចូលដល់រឿងសច្ញា ឬថាអីអាចថាលោកអ្នកជាអ្នកត្រូវទទួលរับរងបន្ទុកផ្សេងផ្សេងច្រើនហើយក្នុងឱកាសនេះដែរចាមិនថាក្រមគ្រួសារសាច់ញាតិរបស់លោកអ្នកមានបញ្ហាអីទេអ្នកកើតឆ្នាំបន្សាញ់លោកអ្នកគឺអាចរับរងដោះស្រាយបានទាំងអស់ចា គាត់និយាយពីហានិរតិចណាចាសម្រាប់តមកទៀតចូលដល់រឿងអ្នកអយុតិចជាងក្នុងឱកាសនេះដែរត្រូវប្រយ័ត្នត្រូវអ្នកអយុតិចជាងចាបើបសិនជាគាត់ត្រូវធ្វើដំណើរតាមផ្លូវទៅធ្វើការទៅរៀនបន្តអីរបៀបថាដល់ខ្លួនឯងណាឲ្យគាត់ប្រយ័ត្នប្រយែងក្នុងការបើកបបអាចមានឱកាសខ្លាច់មានបញ្ហាគុណធម៌មានរបបអីចឹងតាមផ្លូវពេលការបើកបបរបស់គាត់នឹងអាចបានប្រយ័ត្នអីចឹងណាចាចាហើយសម្រាប់ឱកាសនេះដែរអ្នកកើតឆ្នាំម្សិលមិញបសិនជាលោកអ្នកមានបំរងចង់ចាប់ប្រដាមរកស៊ីចង់បកកាតមុខ ចាសសម្រាប់តមកទៀតរឿងដែលលោកអ្នកគូក្នុងប្រជាឱកាសនេះដែរចាស លោកអ្នកទី1មានប័ត្ររបស់ចាសោផ្ទះសោឡានសោម៉ូតូឬអាចថាកាបូបលុយនេះត្រូវប្រកបប្រយ័ត្នអាចមានឱកាសនឹងប័ត្រមួយទៀតហាមកុំអោយអ្នកណាខ្ចីលុយឬខ្ចីរបស់ចាបងមិនចឹងទេលោកអ្នកនឹងបបាក់ខ្លួនឯងណាចាចាហើយសម្រាប់តទៅទៀតចូលដល់រឺស្នេហាសម្រាប់លោកអ្នកដែលមានដៃគូនៅក្នុងឱកាសនេះដែរអាចសប្បាយចិត្តបានរំលាយស្នេហារបស់លោកអ្នកអាចថាមានការយកជល់មានការចេះអាស្វ័យគ្នាទៅវិញទៅមកចាឬក៏អាចថាឱកាសនេះបើមិនជាមានការសន្យាឬអីមួយដៃគូរបស់លោកអ្នក ចាស់ហើយបើសិនជាលោកអ្នករកកំពុងមានបញ្ហាស្មុគស្មាញមានការឆ្លូកកកាយគ្នាហ្នឹងក៏អាចមានឱកាសត្រឡប់មកត្រឹមរើគ្នាវិញដែរចាប៉ុន្តែអាចមានការចោះលាក់ខណ្ឌឬកិច្ចសន្តិយាអីចឹងណាចាចា automation លោកអ្នកដែរអត់ទាន់មានអ្នកណានៅក្នុងឱកាសនេះដែរចាលោកអ្នកអាចតែមានអារម្មណ៍បាយចែកបន្តិចគ្រូអាចថាមានអ្នកចូលមកចាប់អារម្មណ៍ចំពោះលោកអ្នកច្រើនអាចថាលោកអ្នកមានចិត្តឲ្យអ្នកនេះបន្តិចមានចិត្តឲ្យអ្នកនោះបន្តិចអាចច្បាស់លួងសម្ពុះខ្លួនឯងចឹងណាចឹងក្នុងឱកាសនេះត្រូវប្រយ័ត្នណាកាលណាដែលយើងមានច អឺឆ្លាញ់អ្នកណាយកអ្នកនឹងទៅរឹសអ្នកនឹងទៅណាចាកុំចិត្តរីរ៉េច្រើនចាចាសម្រាប់តមកទៀតចូលដល់រឿងសុខភាពចាពាក់ព័ន្ធនឹងរឿងសុខភាពឱកាសនេះដែរអ្នកកាសឆ្នាំផ្សាញ់លោកអ្នកត្រូវកាត់បន្តរឿងការប្រាប្រាស់ទូសាប់តិចដោយសារអីលោកអ្នកពេកខ្លះលេងទូសាប់ច្រើនលេងហ្គេមមើលរឿងភីអេនឹងដល់យប់ជ្រៅអញ្ចឹងវាអាចប៉ះពាល់ដល់សុខភាពយើងដែរចាអញ្ចឹងក្នុងឱកាសនេះដែរចា លោកអ្នកក៏ត្រូវប្រយ័ត្នតិចដែរណាចាទីមួយយើងគេងអត់គ្រប់គ្រាន់អាចប៉ះពាល់ដល់បញ្ហាបេះដូងចាឱកាសនេះអ្នកកើតឆ្នាំម្សិលមិញពាក់ព័ន្ធនឹងរឿងសុខភាពណាចាអាចមានឱកាសគេហៅថាមានឱកាសមានសម្ពាធឈាមឡើងពាក់ព័ន្ធជាមួយនឹងរឿងបញ្ហាបេះដូងអាចថាយើងណែនទ្រូងថាប់តាហាមអីហ្នឹងចាហើយឱកាសនេះដែរក៏ត្រូវប្រយ័ត្នដែរអាចមានឱកាសមានឈាមចេញពីសាច់អាចមានរបួសឬលោកអ្នកអាចថាទៅជុះឈាមជុះអីហ្នឹងចាចឹងអាចមានឱកាសហើយចឹងប្រយ័ត្នប្រយែងបន្តិច ចា៎ហើយសម្រាប់ពាក្យពន្យល់ជាមួយនឹងការធ្វើដំណើចា៎នេះធ្វើដំណើរបស់អ្នកការឆ្នាំអាសាញ់ចា៎ឱកាសនេះលោកអ្នកអាចមានឱកាសមានការធ្វើដំណើប៉ុន្តែលោកអ្នកអាចមានឱកាសថានឹងមានការខកខានឬអាចថាមានការផ្លាស់ប្ដូរលើកពេលវេលាអីចឹងណានឹងមានឧបសគ្គខ្លះៗចូលមកចា៎ហើយសម្រាប់ពាក្យពន្យល់នឹងរឿងការងារលោកអ្នកដែលមានការងារជាប្រចាំនៅក្នុងឱកាសនេះដែរអ្នកការឆ្នាំអាសាញ់ចា៎លោកអ្នកអាចមានឱកាសត្រូវខានបង់លុយកាក់ចា៎អាចថាយើងធ្វើអីមួយខុសនឹងច្បាប់បិណៃចឹងទៅត្រូវទីកាត់លុយឬក៏អាចថាយើងធ្វើការទៅ អឺអាចថាយើងខុសចំណុចណាមួយចឹងទៅអាចមានឱកាសធ្វើខាត់បងលុយកាក់អាចមានធ្វើប័ណ្ណបញ្ជីឯកសារអីផ្សេងៗចឹងធ្វើបញ្ជាក់បាយច្រើនតិចណាចា៎ ចា៎ហើយសម្រាប់លោកអ្នកដែរអត់តមានការងារធ្វើក្នុងឱកាសនេះដែរចា៎លោកអ្នកអាចមានឱកាសទទួលបានតំណែងល្អឬការងារចូលមកប៉ុន្តែជាការងារនៅទីឆ្ងាយណាក្នុងឱកាសនេះចា៎ចា៎ហើយសម្រាប់តទៅមកទិព្វប៉ុនជាមួយនឹងការរកស៊ីនៅក្នុងឱកាសនេះដែរការរកស៊ីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ចា៎លោកអ្នកអាចមានឱកាសរកបានប៉ុន្តែគាត់ថាចំណុចរបស់យើងវាអត់រលូន100%ទេអាចថាមានការធ្លាក់ចុះជាងពីមុនឯងអញ្ចឹងណាចា៎ហើយសម្រាប់ចុងក្រោយពាក់ព័ន្ធនឹងការធ្វើបុណ្យលោកអ្នកអាចធ្វើបុណ្យជាមួយ នេះឯងគឺមានពណ៌សាច់ពណ៌តប្រាក់ពណ៌ផ្ទៃមេចា៎នេះជាពំកូនរបអត់អ្នកហើយសម្រាប់លេខសម្ងងរបស់អ្នកកាលឆ្នាំផ្សាញ់ដែរគឺលេខ34ចា៎អញ្ចឹងចុងក្រោយគឺអរហាយចា៎ក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូដ៏មានតម្លៃតាមដានជាមួយនឹងខ្ញុំចា៎ក៏សូម Like Subscribe Channel អ្នកមួយផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេចា៎អរគុណច្រើនជម្រាបលា